នៅក្នុងការប្រកួតជំរុះជុំទី1នេះឃើញថាមិនទាន់រកឃើញបេក្ខនារីរូបណាដែលទទួលបាន4គ្រីសនៅឡើយទេហើយសូមប្រិមត្តទ្រូទេសជនដែលទេសនាតាមគេថានៅទីនឹងនៅទីនេះសូមមេត្តាកត់ចំណាំទៅស្លាកលេខសម្គាល់របស់បេក្ខជនឬក៏បេក្ខនារីនីមួយៗគឺមានន័យថានៅក្នុងវគ្គជំរុះជុំទី1នេះគឺយើងជំរុះយកបេក្ខជនចំនួន24រូបឈ្មោះទៅកាន់វគ្គជំរុះជុំទី2ដល់វគ្គជំរុះជុំទី2គឺយើងជំរុះនៅសល់12រូបហើយឈ្មោះទៅកាន់វគ្គពាក់កណ្ដាលប្រៃប្រតចាប់ពីវគ្គពាក់កណ្ដាលប្រៃប្រតទៅគឺបងប្អូនទ្រូទស្សនជនដែលជាគណៈកម្មការនៅក្នុងការវ៉ូតនិងជ្រើសនៅបេក្ខជននិងបេក្ខនារីវិញម្ដងបាទដូច្នេះទស្សនជនដែលស្រឡាញ់ពេញចិត្តនៅបេក្ខនារីឬក៏បេក្ខជនរូបណាមួយគឺយើងអាចមានសិទ្ធដាក់បន្ទុកឲ្យពួកគាត់នៅក្នុងវគ្គពាក់កណ្ដាលប្រៃប្រតដែលឡែកនៅក្នុងវគ្គនេះគឺមានចាការបង្ហាញសមត្ថភាពបេក្ខនារី2រូបដែលមួយមកពីខេត្តបាត់ដំបងនិងមួយទៀតមកពីខេត្តពោធិ៍សាត់មុននឹងជួបជាមួយនឹងការបង្ហាញសមត្ថភាពពីកម្មវិធីសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភរាជមុខនៃកម្មវិធីអរគុណដល់ខារ៉ាបាវពេជ្រពើកម្លាំងខារ៉ាបាវបានសាបស្រវឹងបានឆាប់រហ័សសម្បូរទៅដោយវីតាមីន B12 B6 ពើកម្លាំងជំនួយខួរក្បាលធ្វើឲ្យការបើកបរប្រកបដោយសុវត្ថិភាពមិនងុយដេកអាចលីជាមួយស្រានស្រាប៊ីបានទៀតផងខារ៉ាបាវគ្រប់គ្រងក្លឹបបាល់ទាត់លំដាប់ពិភពលោក Chelsea ក្លឹបបាល់ទាត់ពិភពលោកផលិតផលពិភពលោកខារ៉ាបាវនឹងធ្វើការចែករង្វាន់ទឹកប្រាក់50លានរៀលនៅក្នុងពេលឆាប់ៗខាងមុខនេះខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យអរគុណអ្នកសហការឧបត្ថម្ភដែលមានដូចជាឆ្នាំដល់ថ្មីដល់បុគ្គលផ្កាឈុក2ទឹកត្រជាកាមាសប្រេងកូឡាតាពេភោជនីយដ្ឋាន Spark and Tawan Deng អខីដេវីឡាត្រីខសញ្ញាមកុដនិងតែបៃតងអ៊ីឈីតាន់ប្រមត្តទ្រូទស្សនជននៅក្នុងវគ្គនេះយើងឈានចូលដល់បេក្ខនារីដែលមានលេខសម្គាល់ F2022 សំទោសបាទតែដោយសារតែប្អូនបានបោះបង់ការប្រកួតគឺបេក្ខនារីអៀមម៉េងហើយដូច្នេះនៅក្នុងសប្តាហ៍នេះសមាជិកក្រុមរបស់លោកស្រីហឹមស៊ីវុនគឺមានចំនួនតែ11រូបតែប៉ុណ្ណោះបាទហើយដូច្នេះយើងធ្វើការចំពោះទៅកាន់បេក្ខនារីដែលមានស្លាកលេខ F43 គឺបេក្ខនារីហ៊ុនសរនដែលជ័យមកពីខេត្តព្រៃវែងនឹងធ្វើការបោះស្រាយបទចម្រៀងរលកដួងចិត្តជួបជាមួយនឹងគាត់ដូចតទៅជំរាបសួរជំរាបសួរបងបាទសរនចាអឺសម្រាប់ការវឹកហាត់ជាមួយលោកគ្រូអ្នកគ្រូតើគាត់កាចទេគាត់អត់កាចទេបងតែគាត់និយាយប្រាប់ច្បាស់ច្បាស់នៅកំហុសស្គមអត់អត់ស្អាតស្អែកបាត់បងយើងធ្នមមកដល់ពេលដល់ចូលកន្លែងជៀងរលកដួងចិត្តអូវាផ្អែមបន្តិចមកវាដល់ពេលយើងស្រែកប្រុសហើយដល់ពេលយើងចូលច្រៀងវាកឆក់ពេកវាអត់ឆ្ងាញ់ខុសអីហើយល្អអីអាចប្រាប់បានទេខ្ញុំខុសសំឡេងនៅខ្សោយបងសំឡេងខ្សោយតិចតិចពេកអូខ្សោយតិចតិចណាខ្ញុំនឹងស៊ូស៊ូធ្វើឲ្យបានយកចិត្តជំនះទៅវិញបងជំរាបសួរអ្នកគ្រូជំរាបសួរអូនចាស្អាតណាស់អរគុណអ្នកគ្រូដូចកុភេមហៅមកអញ្ចឹងនេះអ្នកសុខណោតមួយគ្រូហើយចាបាយបាយសុខសบายណាសុខសบายសុខភាពកូនសុខភាពសុខភាពល្អអ្នកគ្រូល្អល្អចាអ្នកគ្រូបានបង្ហាត់បង្រៀនប្អូនកន្លងមកនេះតើប្អូនទទួលចាប់យកបានប្រមាណភាគរយចាប់បានច្រើនអ្នកគ្រូអញ្ចឹងណាអ្នកសិស្សគ្រូសង្ឃឹមណាកុំឲ្យអ្នកគ្រូខកចិត្តណាចាអ្នកគ្រូអរគុណច្រើនអញ្ចឹងសូមអញ្ជើញអូ
អរគុណដល់បេក្ខនារីហ៊ុនសរនដែលបានធ្វើការបោះឆ្នោតបတ်ចម្រៀងរលកដួងចិត្តតើបងស្រីអាចឆ្លងផុតវគ្គនេះដែរឬទេមានតែគណៈកម្មការទាំង4នេះអាចផ្ដល់ខមមិនបានសូមគ្រប់អញ្ជើញសំឡេងរបស់ក្មួយស្រីរលូនណាពីរួចអរគុណលោកគ្រូកុំអញ្ញោណារលូនល្អណាស់ចង្វាក់ក៏ល្អសំឡេងចេះលើកដាក់ត្រឹមត្រូវដូច្នេះលោកគ្រូមានតែប៉ុណ្្នឹងសូមជូនពរដល់មួយណាចាអរគុណអឺឲ្យកូនឯងមិនអាចចង់ក្រោយហ្នឹងមិនទៅមុនភ្លេងត្រូវភ្លេងគេប៉ែលឲ្យសិនណាគេហុចឲ្យសិនមិនយើងស្អាតទៅហូហើយគេអត់តន់ទៅចំទៅតែឯងងាយទៅគេនៅណាហើយនោះទៅត្មងអញ្ចឹងទៅត្មងអញ្ចឹងបាទប៉ុន្តែអត់អីទេបងគិតថាលើកលែងឲ្យចោះចាអរគុណដោយសារស្រឡាញ់សលេងនឹងដែរសលេងនឹងគឺថាបើនិយាយទៅក្នុងចំណោមដែលកន្លងមករបស់សិស្សរបស់អ្នកបងឃើញថាប្អូនលេចធ្លោសលេងសេចសលេងខ្មោចហ្នឹងគឺមូលល្អហើយមិនចាមិនភ្លាវណាកំហុសមានដូចមិនភ្លាវអចេតនាមិនមែនជាគេហៅថាកែមិនបាននេះអាហ្នឹងយើងកែបានណាតែអ្វីដែលកែមិនបានគឺភ្លាវហើយនឹងខុសចង្វាក់អីណានោះព្រោះថាវាជាធម្មជាតិដែលចេញមកក៏អត់ចេះច្រៀងអាហ្នឹងយើងពិបាកកែតែបើសិនជាគ្រាន់តែភ្លេចភ្លាំងដោយអចេតនាហ្នឹងយើងកែបាននេះគឺជាឱកាសរបស់ប្អូនណាលើកក្រោយកុំឲ្យមានខុសទៀតចាអ្នកគ្រូសង្ឃឹមថាអ្នកគ្រូជ្រើសរើសជាសមាជិកអរគុណចាអរគុណអ្នកគ្រូអឺលោកនេះសើចទៀតអេចុះមិនដឹងបាញ់ចង្គ្រាឯងហ្នឹងឆ្ងាយប៉ុណ្ណឹងឯងនៅឆ្លៀតបាញ់គ្នាម្លងនិយាយលឿនលឿនទៅចាំបាញ់សើចអីឃើញវាមិនខុសគ្នាទេអ្នកគ្រូលោកគ្រូសម្លេងប្អូនគឺថាអឺនិយាយរួមថាស្មើល្អហ្មងតាំងពីចង្វាក់ស្អីស្អីហ្នឹងគឺមានកលែងពីរោះកលែងទុនកលែងផ្លុនអញ្ចឹងណាតែវាតន្តិចបើយើងអានេះវាអាចារ្យតាដោយអ្នកគ្រូពិចារណាគាត់និយាយមែនជូខាលកលែងហ្នឹងបងអូនអត់ទាន់យល់កលែងតែបញ្ចប់ហ្នឹងគឺប៉ុន្តែបងអូនធ្វើបានគាត់ថាគេទៅណាទៅវឹងមកតែឯងបាទធ្វើបានខ្ញុំសូមសរសើរឲ្យជូនពរហើយសម្រាប់លោកអ្នកគ្រូទៅចោះណាអរគុណច្រើនអរគុណលោកគ្រូ3នាក់ណាមិញ3នាក់ឯណាមើលដៃ3នាក់ឯណា3ថៃអេ3នាក់ហើយជួយវាយគ្នាទៅនៅតែ3នាក់នេះនៅតែម្នាក់ទេណានៅណាគេទៅដឹងអីខ្ញុំថាខ្ញុំលើកខ្ញុំ3ហើយអរគុណច្រើនដែលបងធ្វើបានតាមដោយអ្នកគ្រូបានបង្ហាត់ក៏ប៉ុន្តែមានការឆ្លោះឆ្លួយហើយអ្នកគ្រូលើកលែងបានអ្នកគ្រូលោកគ្រូទាំងអស់លោកបានបញ្យល់អស់ហើយចំណុចខ្វះខាតរបស់បងអ្នកគ្រូដូចជាមិនចង់និយាយវែងឆ្ងាយទេអ្នកគ្រូសុំប៉ានេះណាចិត្តដាច់មើលជើងអរគុណបងប្អូនកុំយល់ច្រឡំ3ហ្នឹងក៏នៅក្នុងការពិចារណាបើគាត់ល្អនៅតែល្អអញ្ចឹងដែលមិនឲ្យផ្ទុះណាត្រូវយល់គាត់មានកំហុសអញ្ចឹងមិនអាចប្រៀបជាមួយអ្នកដែលគេល្អឥតខ្ចោះទេ
ុះតាល់តែគាត់ចេញមកល្អពីដើមដល់ចប់ឥឡូវបើសិនជាម្នាក់ទៀតគាត់មិនខុសអីសោះគាត់អត់បានផ្ទុះផងគាត់ខុសណាតែដោយសារកំហុសនេះមិនមែនជាកំហុសនៅក្នុងការច្រៀងរបស់គាត់ដែលថាជាទម្លាប់កែមិនបានដូច្នេះយើងអាចអនុញ្ញាតឲ្យគាត់បន្តទៅមុខទៀតប៉ុន្តែមិនអាចចែកផតបានទេនេះគេហៅថាការផ្ទុះហ្នឹងគឺជាឱកាសពិសេសខ្លាំងអស្ចារ្យចា៎អញ្ចឹងសូមឲ្យយល់អញ្ចឹង3នេះក៏ដោយបងប្អូននៅតែព្យាយាមទី1បងប្អូនរក្សាសំឡេងល្អចង្វាក់ល្អអារម្មណ៍ល្អពីរោះអត្តចរិតល្អអ្វីអ្វីរបស់បងប្អូននៅតែដដែលមិនផ្លាស់ប្ដូរគឺបងប្អូនឈានទៅខាងមុខហើយណាអរគុណអរគុណអ្នកគ្រូកុំអស់សង្ឃឹមណាចាឃើញ3យើងអស់សង្ឃឹមកុំអស់សង្ឃឹមណាលទ្ធផលនៅចុងក្រោយ